ខ្មែរយើងដូចជាជួយច្បាស់រឿងប្រធានបទផ្ទៃនរកឃើញថាគេចេញមកវាយប្រហារជេរខ្មែរយើងធម្មតាតើពាក្យថាឌីលមិនថាយើងខឹងសវាប៉ុន្មានក៏ដោយអ្នកណាក៏ចេះខឹងសវាដែរប៉ុន្តែពេលដែលយើងខឹងយើងមិនត្រូវរះទាំងអស់ឌីលគេបាត់ហាបាត់នៃឌីលសិតពូជសាសអ្វីដែលខ្លាំងផុតហ្នឹងគឺពាក្យម៉ាត់នោះធ្ងន់ជាងគេឌីលពូជសិតពូជខ្មែរយើងអន់ថោកទាបហើយខ្មែរយើងបើសិនគេចង់និយាយថាដោយសារចរិតខ្មែរបែបហ្នឹងឯងបានតែលេខបាត់បង់ទឹកដីយេពាក្យហ្នឹងរៀងជ្រៅរៀងធ្ងន់តិចហើយខ្មែរមិនក៏ដោយខ្មែរក៏អត់ត្រូវប្រើពាក្យចេះព្រោះឯងលើទឹកដីខ្មែរឯងអត់ត្រូវប្រើពាក្យវាយប្រហារធ្ងន់ទេតាមពិតក្រងមកពេលដែលមានបញ្ហាបើខ្ញុំជាមនុស្សជាតិកាខ្ញុំអាចជាតិកាដោយបុគ្គលដទៃទៀតប៉ុន្តែពេលខ្លះទំនួលខុសត្រូវរវាងការងារនិងមនុស្សជុំវិញខ្លួនទៅធ្វើឲ្យខ្ញុំអត់ចង់និយាយអីច្រើនពួកបើខ្ញុំនិយាយអីច្រើនទី1ប៉ះពាល់ដល់ការងារដល់ថ្នាក់លើទី2ប៉ះពាល់ដល់សុខភាពមនុស្សជុំវិញខ្លួនពេលខ្លះយើងគិតថាអ្នកខ្លះគាត់ជាតិកាដើម្បីចង់បានផលប្រយោជន៍ប៉ុន្តែខ្ញុំគិតថាខ្ញុំធ្វើការមិនមែនដើម្បីផលប្រយោជន៍ដូចរបស់ទាំងអស់ហ្នឹងឯងអញ្ចឹងខ្ញុំអត់មានត្រូវការជាតិកាដើម្បីកេងចំណេញផលប្រយោជន៍ពេលហ្នឹងឯងហើយខ្ញុំអ្វីទាំងអស់ហ្នឹងគឺខ្ញុំអាចធ្វើបានស្រាប់ហើយតាំងពីដើមមកអញ្ចឹងខ្ញុំអត់ចង់ខ្វល់ចង់អ្នកណាលៀបពណ៌ពេលឃើញយើងបាត់មួយរយៈអីអញ្ចឹងសាច់ទៅចិត្តពួកគាត់ទេប៉ុន្តែការងារនៅតែការងារពេលខ្លះយើងធ្វើឲ្យច្រើនជាងនិយាយហើយបញ្ហាដែលគេដាក់ងារ Facebook ខ្ទើយបិសាចនឹងនិយាយគឺវាធ្ងន់ធ្ងរពេកហើយអត់អាចលើកលែងបានទេឥឡូវដូចឃើញថាប៉ូលីសយើងបានចេញចាប់គាត់ហើយបន្ទាប់ពីគាត់đãដឹងខ្លួនខុសហើយគាត់ចេញពាក្យមកសុំបងប្អូនអរគ្នាដោយសារគាត់ខឹងសវាខ្លាំងទើបមានការចូលជួយើងខឹងឲ្យយល់ពីអារម្មណ៍គាត់មិនមែនជាពេលវេលាមកត្រូវបកស្រាយយល់អារម្មណ៍ព្រោះឯងនិយាយអញ្ចឹងឯងយល់អារម្មណ៍ប្រជាជនខ្មែរវិញតែឯងជេរប្រមាថប្រជាជនខ្មែរជាពិសេសបើមិនមានដូចជាឯងអញ្ចឹងឯងមិនមែនជាខ្មែរឯងគ្រាន់ជាកូនយួនម្នាក់កើតលើដីខ្មែរបើមិនមានពូជសាសន៍ឯងចូលមកបំផ្លិចបំផ្លាញបកកបញ្ហាឲ្យមានការឆ្លោះគ្នាឈ្លានពានក៏ខ្មែរយើងរស់បានសុខចង្គៀងតែណាភ្លឺតែអ្នកដឹងទឹកដីរបស់គេគឺចេះស្រឡាញ់របស់គេហើយបើមិនមានការឈ្លានពានបើមិនមានចង់និយាយថាបើពិភពលោកហ្នឹងមានមនុស្សល្អទាំងអស់ហ្នឹងមិនមានអ្នកខ្លះមានកំណត់ឈ្លានពានទឹកដីគេចង់បានទឹកដីគេអាហ្នឹងវាធម្មតាហើយបើតែដៃមកខាងមិនលើបើអ្នកមិនមានកំណត់ចង់បានទឹកដីគេក៏ទឹកដីគេនៅកងវងហើយធម្មតាបងប្អូនដូចចាននោះរៀងប៉ះតកេតិចតួចគេនៅតែបងប្អូនគេនៅស្រឡាញ់គេតែខ្លួនឯងជាអ្នកដតីចូលមកច្រឡោះកណ្ដាលបំផ្លាញសេចក្តីសុខប្រទេសជាតិគេបងប្អូនគេធ្វើឲ្យមានបញ្ហាបើអ្នកឯងល្អមែនអ្នកឯងទៅនៅប្រទេសអ្នកឯងទៅអ្នកឯងចាំបាច់មកនៅប្រទេសគេហើយមកឌីលពូជគេខ្ញុំនិយាយទៅសំមុខហើយនេះក៏ជាបទពិសោធន៍ដែរគេហៅមាត់ថៃកាភ្លៀនពាក្យសម្ដីចេះប្រើត្រូវឬបើប្រើខុសស្លាប់នៅសុកមកឌីលពូជគេឲ្យគេអភ័យទោសឲ្យហើយឌីលមិនមែនឌីលធម្មតាសិតតែគេល្ងងសិតតែគេអន់ថោកទាបរហូតបាត់បង់ទឹកដីខ្លួនឯងវាសមហើយតែបាត់បង់ទឹកដីមិនចង់ឲ្យគេឲ្យលេទឹកដីហើយខ្លួនឯងរស់នៅលើទឹកដីគេសោះនិយាយទៅខ្ញុំចង់និយាយច្រើនប៉ុន្តែឥឡូវគេចាប់គាត់ដាក់គុកហើយអញ្ចឹងវានិយាយទៅក៏គ្មានប្រយោជន៍អីទៀតដែរហើយមួយថ្ងៃហ្នឹងរវល់អត់មានពេលចេញវីដេអូតាមថ្ងៃហ្នឹងមានពេលតែតែឃើញព័ត៌មានមុននឹងតិចគេចាប់គាត់ហើយអញ្ចឹងវាមានអីត្រូវនិយាយជាន់បន្ថែមទៀតទេមានតែពាក្យបងប្អូនខ្មែរពេលដែលគេដៀលអញ្ចឹងគួរឲ្យចេះឈឺចាប់ខ្លះឥឡូវវាមិនទាន់ដល់ពេលហ្នឹងឯងប៉ុន្តែបើមិនចេះមានការឈឺចាប់ទេបន្តិចទៀតហ្នឹងប្រហែលជាអាចដូចសម្ដីគេឲ្យយើងឡើងតែគិតតែឆ្លោះគ្នាវាយប្រហារគ្នាមិនរកវិធីដំណោះស្រាយមួយដ៏ល្អរួមគ្នាស្រឡាញ់គ្នាជួយគ្នាឲ្យប្រទេសយើងនៅគង់វង្សចាត់ទុកថាវាជាបទពិសោធន៍មួយហើយក៏ជាការដាស់តឿនបញ្ញាស្មារតីបងប្អូនអាហ្នឹងគេរស់នៅលើទឹកដីយើងគេហ៊ានឌៀលគេហ៊ានជេរពូជយើងប៉ុណ្ណឹងចុះយើងនេះក្នុងនាមជាកូនខ្មែរដែរអត់ចេះឈឺចាប់ទេអញ្ចឹងត្រូវចេះគិតហើយក៏ភ្ញាក់រលឹកឡើងមកដល់ពេលត្រូវសាមគ្គីគ្នាជួយគ្នារកវិធីធ្វើម៉េចជួយទឹកដីយើងឲ្យរីកចម្រើនតទៅមុខទៀតហើយអាមើប្រជុំបបធរលៀបពណ៌ការឆ្លោះគ្នាអស់ហ្នឹងហើយចាប់ដៃគ្នាទៅដំណោះស្រាយមួយដ៏ល្អខ្ញុំឃើញមួយរយៈហ្នឹងវាយប្រហារគ្នាពេញ Facebook និយាយមកខាងប៉ះមកខាងបងប្អូនបានដឹងហើយថាផ្អើជេរគ្រប់គ្នាអ្នកណាក៏និយាយពីគាត់ដែរឥឡូវហ្នឹងគាត់ធ្វើបានប៉ូលីសចាប់ខ្លួនហើយអញ្ចឹងខ្ញុំនិយាយដល់លក្ខណៈមិញហ្នឹងគឺដល់ចំណុចបទពិសោធន៍មួយអញ្ចឹងក៏ជាចំណុចមួយដែល
កូនខ្មែរយើងគួរតែភ្ញាក់រលឹកហើយក៏គួរតែយល់ថាឥឡូវគេមករស់ក្នុងទឹកដីខ្មែរគេហ៊ាននិយាយគេហ៊ានចេញប៉ុណ្ណឹងហើយអញ្ចឹងគួរតែប្រុងប្រយ័ត្នអាចថាជាសារដាស់តឿនមួយដល់កូនខ្មែរយើងឲ្យយល់ដែរពាក្យហ្នឹងត្រង់ចំណុចគេថាមកពីខ្មែរយើងអត់ចេះសាមគ្គីគ្នាឆ្លោះតែគ្នាអញ្ចឹងបានលេខទឹកដីបានអីតិចទៀតហ្នឹងលេខទឹកដីបាត់អីពាក្យហ្នឹងវាធ្ងន់តែសមឲ្យខ្ទើយនរកហ្នឹងចូលគុកហ្នឹងវាធំត្រូវហើយចូលគុកហ្នឹងស្ទើរហងពីព្រោះមករស់លើទឹកដីគេប្រមាថគេជាពិសេសគាត់ជាជនជាតិយួនដែលបងប្អូនយើងដឹងថាកន្លងមកយួនចិនចូលមកឈានពានពីមុនយួនឈានពានតែឥឡូវហ្នឹងចិនចូលមកច្រើនមែនតើហើយបងប្អូនមានឃើញព័ត៌មាននៅប្រទេសយួនគេចុះទស្សនាបដីធ្វើបាតកម្មចិនសម្រុកមកស្រុកយួនហ្នឹងទិញដីទិញអីច្រើនហ្នឹងហើយយួនធ្វើបាតកម្មថាយួនទិញដីតិចទៀតគ្រប់គ្រងដីហ្នឹងអស់ខ្លាចជាម្ចាស់កម្មសិទ្ធិអញ្ចឹងឥឡូវកំពុងសម្រុកទៅខ្មែរដែរហើយអញ្ចឹងប្រជាចង់និយាយថាសញ្ជាតិពីរហ្នឹងគួរឲ្យខ្លាចចិនគឺដើមកំណើតមួយគឺដឹងចិនមានគ្រប់ទីកន្លែងហើយភាគច្រើនម្នាក់កាត់ខ្សែចិនច្រើនឥឡូវចូលតាមចិនទៀតអញ្ចឹងបងប្អូនខ្លះខ្សែស្រឡាយចិនសុបអីខ្ញុំក៏ខ្ញុំជាប់ខ្សែប៉ុន្តែចង់និយាយថាចិនជំនាន់មុនគេហៅចិនភៀសខ្លួនពីរបបកុម្មុយនីសផ្ដាច់ការមកដើម្បីរកប្រទេសផ្សេងជ្រើកកោនឲ្យមករៀបការជាមួយជនជាតិខ្មែរគ្រប់នៅប្រទេសណារៀបការមួយប្រទេសហ្នឹងคล้ายកាត់តអស់អញ្ចឹងបានន័យថាមកដល់បច្ចុប្បន្នទោះមានឈាមជ័រคล้ายតិចតួចក៏ចង់បញ្ជាក់ថាការលើទឹកដីខ្មែររស់លើទឹកដីខ្មែរគឺកូនខ្មែរសុទ្ធស្រឡាញ់ទឹកដីកំណើតខ្លួនឯងស្រឡាញ់សញ្ជាតិខ្លួនឯងអញ្ចឹងខ្ញុំអត់ចេះនិយាយចិនអញ្ចឹងខ្ញុំអត់មែនជាជនជាតិចិនទេខ្ញុំគឺជាជនជាតិខ្មែរកើតលើដីខ្មែរសញ្ជាតិខ្មែរនិយាយភាសាខ្មែរចឹងខុសពីចិនមកសម័យនេះគេហៅចិនមកហ្វៀលចិនអីមកញ៉ៃមែនតើឃើញព័ត៌មានក្លាប់ចាក់មករយៈក្រោយហ្នឹងគឺច្រើនមែនតើចំណែកយួនដែលមករស់នៅលើទឹកដីខ្មែរបើគាត់តាំងខ្លួនថាគាត់ជាខ្មែរមិនមែនគាត់រស់លើទឹកដីខ្មែរគាត់ដៀលខ្មែរសថោកទៀតប្រមាថមើលងាយខ្មែររហូតស័កសមបាត់បង់ទឹកដីដោយសារណាគេគឺបាត់បង់ទឹកដីដោយសារប្រភេទសេរីពួកណែឯងហ្នឹងដែលមករស់នៅលើទឹកដីគេឲ្យឆ្លៀនពៀនហើយមកមើងងាយប្រមាថកាប់ឃ្លោងលើគេអញ្ចឹងវាសមមកខ្ញុំថាជាប់ប៉ុណ្ណឹងវាស្ទើរហងហើយសារដាស់តឿនមួយនេះក៏សង្ឃឹមថាបងប្អូនខ្មែរភ្ញាក់រលឹកឈប់មានការវាយប្រហារគ្នាលៀបពណ៌គ្នារស់លើទឹកដីកំណើតខ្លួនខំមកវិធីមិនចាប់ដៃគ្នាជួយគ្នាដើម្បីឲ្យប្រទេសរីកចម្រើនឥឡូវហ្នឹងយើងអត់ចង់និយាយថាប៉ះពាល់នយោបាយច្រើនទេព្រោះនយោបាយឡើយយើងដឹងហើយក្តៅក៏គុកខ្លាំងមែនតែនចាំមើលស្ថានភាពបន្តិចទៀតតែនឹងទៅជាយ៉ាងណាតិចទៀតនឹងមានព័ត៌មានថាតំណាងរាជគណៈបកសង្គ្រោះជាតិប្រទេសស្ដីទីគណៈបកសង្គ្រោះជាតិនឹងចោះចូលទៅប្រទេសខ្មែរហើយចំណែកខាងនោះនឹងប្រកាសចាំមើលតើមានហេតុការណ៍យ៉ាងណាពីព្រោះខ្ញុំក៏ជាជនភៀសខ្លួនមួយដែរមិនអ្នកគ្រប់គ្នាថាបើអ្នកខ្លាំងហេតុអីក៏ភៀសខ្លួនទៅលើទឹកដីគេព្រមនៅតតល់ឲ្យតទល់មិនបើយើងគ្រាន់តែខ្លួនមួយកុំថាឡាយខ្លួនសូម្បីតែបកប្រឆាំងមួយទៅមួយអាលីខ្ទេចអស់ស្អីលើមាត់គាត់ហ្នឹងចង់គាត់និយាយAABB តឡាការលើមាត់ហ្នឹងបើយើងទៅមានភាពយុត្តិធម៌អាចនិយាយថាឈ្នះគេចាំទៅបើទៅមួយទៅចូលគុកតឡាមានន័យអីនៅស្រុកគេមករយៈខំរៀនសិក្សាឲ្យបានមានចំណេះដឹងទៅជួយប្រទេសជាតិនឹងល្អជាងចឹងខ្ញុំសង្ឃឹមថាតិចទៀតហ្នឹងនឹងមានព្រឹត្តិការណ៍ដ៏ធំកើតឡើងបើសិនជាប្រធានគណៈបកសង្គ្រោះជាតិប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគាត់នឹងចុះទៅស្រុកខ្មែរចាំមើលតើបងប្អូននឹងធ្វើយ៉ាងណាហើយចាំមើលស្ថានភាពស្រុកខ្មែរដែលប្រកាសថានឹងចាប់តើទៅជាយ៉ាងណាពីព្រោះថាវាដល់ពេលវេលាហើយគួរតែគេហៅថាដល់ពេលទៅត្រូវផ្ទុះហើយចាញ់ឈ្នះពេលនោះឲ្យដឹងគ្នាពេលហ្នឹងឈប់ទៅហើយបើថាជាដោះស្រាយរួចហើយសង្ឃឹមតែខ្មែរចេះស្រឡាញ់ចេះសាមគ្គីគ្នាចេះជួយគ្នាហើយវិធីធ្វើម៉េចឲ្យប្រទេសយើងដើរទៅមុខទៀតនិយាយទៅខ្ញុំដឹងថាអ្នកខ្លះក៏ហ៊ាននិយាយពីព្រោះគាត់រស់នៅទឹកដីហ្នឹងគាត់ចង់និយាយតែគាត់ហ៊ាននិយាយដោយសារគាត់ខ្លាចព្រោះហាមាត់ចង់និយាយថាសខ្មែរកណាសគេគូសឲ្យខ្មែរគឺខ្មែរគូសទៅពណ៌អីគឺពណ៌ហ្នឹងអញ្ចឹងតឡាការតេឡេស្រុកខ្មែរក៏អញ្ចឹងវាគ្រប់យ៉ាងហើយពេលខ្លះខ្ញុំនិយាយទៅអ្នកខ្លះថាអូហ៊ាននិយាយខ្លាំងហ៊ានអីប៉ុន្តែអត់ខ្លាំងទេប៉ុណ្ណឹងដោយសារខ្ញុំទុកកិត្តិយសឲ្យមនុស្សជុំវិញខ្លួនអ្នកដែលជុំវិញខ្លួនយើងហើយនឹងពេលខ្លះការងារយើងពេលដែលបងប្អូនធ្វើការពេលដែលបងប្អូនឡើងទៅដល់លើហើយពេលបងប្អូនស្គាល់គេច្រើនឬធ្វើការទូនាទីពេលមួយជាពិសេសឬក៏អង្គការក៏ដោយបងប្អូនមកត្រូវប្រយ័ត្នគ្រប់ពាក្យសម្ដីពេលខ្លះយើងចង់និយាយប៉ុន្តែថ្នាក់លើយើងខ្លាច
กรมแต่ซาจองบ้านมุกมดหรือไอ้ปะปอธนาเลือแต่แกดังไอเป็นคลาทำพัฒนาเลือด้วยเชียนตำนางเลือน้องกอดดังไอแต่เนี่ยเขิมจะถึงใหญ่แต่เดินจังโกนใจเลยก่อนมาเจ้าบ้านก่อนจะเถอะไปที่ช่วยtaจังมันไอ้ท่าเนี่ยคลาใหญ่ๆโป๊ะดอกไอ้ไปเชียร์ไปได้ทาง Facebook เตอร์แต่ตัวการความเถอะแต่บางเลยนะคลาจะจิตจะชนะบ้านเนี่ยคลาเตอร์ก็อัดดังคลาสะใหญ่เนี่ยคลาเมียนเจตนาเนี่ยคลาดอกไม้พ่อไปยาวเนี่ยคลาคือเจนปิจัดเป็นตาบ่บองโอนเจเนี่ยละเธอกาบองโอนหนึ่งโยมามัดสลับมัดดูเปลี่ยนเฉยมันแมนเถอะปะตะโคลนไอ้เนี่ยน้องปะเรามันđược chôn bên đại quả đóng hay điện chân thở tập giáp hai dương thơ cá và sân dương thơ cá kiệm mùi thân nặng lơ đôi can trơn dương thở bị giáp cùng để xa pha bị giáp bấm play nè đặt tay chân pe khá cái sọc chặt tha thưa ở trên đàn trên này rồi cho mẹ na cho bạc can lê poi để sầm khăn nhom thưa vậy đại là bằng phật cứ nhom thưa chởn chân vậy bà chân men mà mẹ nó sọc cái miềnเจตนาประกาศจากประกาศไอ้เป็นน้องสุดท้ายยมได้แต่เวโบนใหญ่ไวพาเจกีตาเฟซบุ๊กยมพอจะไปซากาตุ๊ดคอปีบอกโกลมวยจนนู้นฮัดไอ้กับเกจังจับยมให้ยมเป็นปัญหาปัญหาให้นั่นเป็นอัคราเชี่ยยืมเล็บโปว่าเจ้าในเจ้านู้นฮัดไอ้บ่าเนี่ยอันนี้ยังกระทำแบบยังมันเมียนจนสนะสำคัญน้ำมวยได้เอาเกจังไวปะฮะเธอกับเกนี่เต๊กับเกมันเล็บโปว่าเยอะได้tôi bị nẹt đặt tay môi chấm nón chê tam Facebook vậy đăng ấy bạn na bạn nơi dù tôi làm lại chỉ dù bị chôn thở chê thở sai thở sầm đai khổ bài giá bay trên nẹt khá ố quan thở vậy tôi bà thọ khai dương môi chấm nón hỏi ta chê mình được quạt off á tự ai đó lại đó tại biết khai dương thở vô phải dương chỉ chôn chết khai bà bay đi khai khao cha khai bà thọ khai sấy khai thành gì mấyสังคมkhai mấy dương thở bay chạyไปคลาเปียปัดไปเธอแกะโจจัดเกสออบเป็นตาสกจัดเอาเกยโยฉลองนเป็นนั้นก่อนละอเจียงยังทั่วอ้อยขมายยังคอยกุนเพียบนเปคอยจังบองปอนโยฉลองเรียบปอได้ใหญ่ไหมจิตสระบองปอนเป็นตาเอาไว้ยังเธอก็ยังเลือกดำไหลกุนดำไหลอาไปเจียจนขมายสัตย์ใดขมายบองปอนขมายแต่อ๋อขมายจำนวนทลายทนอขมายเถอะมันท่าดอประเทศนายังเถอะเดชะเอเดียบอตบายเยอะทอมดากระดาษะพลัดโดคลาสมัยนี้ไอ้มันกาบเด็ดคลาจะมองปอนคลาเด็ดยิ่งใหญ่ท่ากาสลิปไปอ่านยังบันใหญ่ใหญ่ไปผัวจะนอนม้วนขมายยังซึ่งมาเสียท้องอับเด็ดโดมาแต่จิตชังขอปีศาจเกปีจิตชังเตยเจียหรือเตยจีเวียเป็นจะแค่ปะบอลในการตามสังคมตามแบบดำใบโจกี้ปันใต้ก็ยังมันเพลคาเชอเป็นนาเถอะไปนี่ก็ยังไปนี่ยังใบใจฉบับปันใต้การใหญ่สิได้ก็ยังเถอะประหยัดขนมเนียมยังให้เจ็บเสียจะตักขมายยังไม่ยังกลัวโยนแมนจะตักปะนาปะในยังเอาดำลายเตยเลือกตามสถานการณ์ดังกลุ่มแบบภายในแบบบอสไทยดังดำลายสัตว์ใดเจอตัวขมายยังตัดดาวนะใส่เธอจะประกันชัวเหมือนเท้าตัดดาวประเทศตันเนื้อไปจองปะนาปะในวิกฤตบอกกี้ปันใต้เบอร์เนี้ยเนื้อแต่ซาดำไหลพลุ้นตัวแต่ดาวหน้ากับเกณฑ์ดาวดำไหลเยอะเลยฮายชื่อท่ามันนึกล้อตัวหาท่าลางพนมจอกแต่คล้ายกับมันเล็กจนก้าเดี๋ยวมันนึกเยอะกับหาท่าวิสัยมันลางมันจอหันจังจีบันมันนึกเมื่อเคยเนี่ยไปใต้จะมีลางจอติดตุ้ยปันใต้เชื่อยังเชื่อท่าเป็นยืงคอมเธอไว้ล้อตัวนั้นดาวดำไหลเยอะก็มีแต่ไตเอาดำไหลให้แต่ดาวหน้ากับไตแต่มีมันนึกจำช่วยยังเขาเป็นตัวเนี่ยนี่มันmới khơiก็มีเนี่ยนี่โจมาช่วยชีวิตยังเอาดาวเติมหมกแต่ไปยังทั่วกระchưa tới lọแต่เป็นนั่งนั่งมีเนี่ยเจดาประสาให้เติมหน้าก็ใครนี่ไอ้ลอเดือดสามเปลือกเขาละบอดเนี่ยเดือดสามไอ้เจ็บแบบใบมันกลับจากนั่งเป็นตายไงเคยชีวิตเนี่ยนั่งจุดนั่งปัญหาตัวนั่งตลอดตัวเป็นพวกวิจัยชีวิตเปิดหายแบบกระทันทอแบบปุ๊บเนี่ยไอ้สร้างบ้านไอ้นั่งตัวแบบตัวมันไงนั่งก็ไงใส่หรือก็เขาเจ็ดนี่ผู้หันเลยนั่งคือตอนหอนนะจังhai cùng tôi chất nông pe thơi lọ hạ ban lọ cùng tôi chất bộ hạt ở chuông cáยังcấp tha bữa tam thoaแบบbớt nhom giấy ai dương bên cam bị môn đuôi chuông cá dương ọt che bọt bài bởi giấy pi sầm chỉ bật bớt cái dương ọt che ở đu nơi bọt bài mà thay dương thoảng pe bây giờ tôiทำmình đứaสมัยlời nó nở một như lọ bị khởi can cái bọt chăm chạy dương mà chơi chân như thở che bọt bài mơ mình đứa na cô bọt bài mình đứa na cô thoảng chân pe bọt bị sao chỉ bật cái lọ nó thở nhưngออกคนเป็นน้องเธออย่างการแต่ทมการแต่โยดังปีชีวิตการแต่เชิญให้สกอร์มันหนึ่งขบใบเลือโลกนั่งเชื่อเตยขมิ้นนาสลายเยอะจะปงมาได้เยอะไงขมิ้นนาได้ล้อเชียงคลุนเยอะมิ้นแต่คลุนเยอะแต่ช่วยคลุนเยอะขมิ้นนาเตยก่อนทำมิ้นมันหนึ่งคละล้อเจนผิดจัดแต่มันหนึ่งคละการกระบดยมไปแจกมันจังยุ่งมือเรียนสบายจุลิฮาทันโนโฮอยู่แคนแต่เรียนมือมันหนึ่งแต่ไหนฮะโยบ้าง
hai từ chết lạnh luôn ai lạnh cái đồ xa lạnh mình được trông vinh luôn mình thang cái ao nằm lại giường mệt om pơ lo dương tuần đã năng mình ao cờ cung tại bàn vì mẹ tập tay đây ok sẽ các bạn học con hơn hai cái con này thằng khné nhưng chơi trẻ tha om pơ lo đừng đào từ mốc hai bắp sao đại nhom dậy bị môn là hot đừng nóng khó cơn còn nè con bạc can hayกตามการกู้ให้สังเคราะห์บางคนขมายใจกระเราชาสลายคณีจุยคณีขนมเปกระเดียนั่งหายังกระตัวสกอถ้าจังเคียงแต่ดันหาพลื้แต่นั่งนัดออกให้เธอตัดสลายโคซาเธอเกิดโคซาม้วนเป็นตายไปคละสังคมเจ็ดยังคงมีปัญหายังเธอใบใจคละบาวปฏิสังคมเจ็ดยังล้อชีวิตโคซายังล้อโกนใจยังแต่หนักกดนั่งล้อตัวคณีเป็นตายบาวยังไหลนักก็ตะพอไปยาวยังขนมเปมันติดนั่งสกสบายแต่เนี่ยแต่เมียนตกคือโกนใจยังจะนอนเคยจังยังเหมือนจังเธอchỉ chônพิกluônเลยตักใดเกยังจังกาวเจ็ดดาวกันนะขมายคือขมายดูเลยตักใดขมายจมใจตักใดขมายถอยคิดตัวสกอตักใดขมายโดยจะปฏิเจือนเลือนเนี่ยบ่ายเยอะตาข้อมือเป๊ะของตอนนั้นเอาสังคมผู้สมัยหลายคือสมัยไปใช้วิชียังเมื่อเมียนกาวโดนชนะปฏิยังไหวดาวเติมหมกบานเตียนจังรู้ว่าแค่เราใบช่วยเราขมายต่างออกคณีช่วยเรากลัวซาเนี่ยต่างออกคณีของเปาเนี่ยต่างหากเนี่ยไปพูดปฏิขมายยังแต่เติมหมกล้อตรงเรื่องไปเชียจนยังก็สมบูรณ์สบายกรุษายังก็ดิเรียยังจุดจงกรุษาขมิ้นเอาไว้เกาะกระดาษชิงแต่แต่ว่าคล้วนขมิ้นเอาไว้ได้สบายจุดจิงการจุดจงกรุษา